អូខេឥឡូវនេះគឺថាមកដល់សៀមរាបឥឡូវឈៀងចូលព្រះអង្គជ័យព្រះអង្គចោមសិន Hello fam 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 Hello មកជូន Hello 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 សួស្តីបាទថាមកសួស្តីបាទថាមកថាមកសួស្តីបាទជួអើសុំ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 មួយជំរាបសួរបាក់កាមេរ៉ាឃើញកាមេរ៉ាអូខេឥឡូវយើងចេញដំណើរជំរាបសួរមួយជំរាបសួរមកHello. Hello. Hello. Ma, look bear. Mien deng te, ta mun pe dai bong ban score rup on chiwen bong. Prim do chie lei son dai mun ton kuរូបមានគូមានអ្នកតស៊ូនៅក្បែរជួយព្រឹងសាសែនឯកាមិនដែលគិតថាមានវាសនាបានជួបប្រពន្ធដ៏ល្អមានចិត្តស្ពោសតាំងពីនៅសង្សាររហូតរៀបការសាងជីវិតគ្រួសារមួយដ៏ប្របីព្រោះក្តីស្រឡាញ់គឺជាការឲ្យដោយមិនមែនទៀមទាផ្ដល់ឲ្យគ្នានៅសេចក្តីសុខផ្លូវចិត្តស្រឡាញ់អានិនជាជាស្មោះស្នេហ៍ពេញទាំងជីវិតសង្សារប៉ុន្តែបើបែរំខានគឺតែពីព្រឹកទីនេះអឺតំដបានចង្ហាមួយពុទ្ធីពេញហ្នឹងឯនេះច្បាស់ណាស់ស្នេហ៍ណាមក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 អូស្នេហ៍មិនមែនជាការត្រង់តែត្រង់ហើយយើងចូលមកស្វែងគុំព្រះអង្គជ័យព្រះអង្គចោមបាទស្មាត់ជួនមកដល់ព្រមឬជាគូហើយតស៊ូទាញហូតពួកយើងជួយគ្នាប្រាថ្នាមានហេគេមិនកាន់ចឹងឯងបានកាន់ចេះនេះកាន់ចេះកាន់ចេះជាបងប្រុងនឹងជាចំភើធ្វើមហោមឲ្យអូននឹងកូនលូដល់ថ្ងៃសូនជីវិតបងពេញខំប្រឹងរៀងសាចំណងស្នេហាមិនប្រែសាវាទៅណាចូលអូនទេព្រោះក្តីស្រឡាញ់គឺជាការឲ្យដោយមិនមែនទៀមសេចក្តីសុខផ្លូវចិត្តស្រឡាញ់អាននឹងជឿជាក់ស្មោះស្នេហ៍ពេញទើបនឹងជីវិតសង្សារប៉ុន្តែបើវិញរំខានគិតតែពីព្រឹងទៀមទីមិនខ្វល់ថាមកខាងទៀតគ្នាវេទនាយ៉ាងណាចង់វាយដែរអរិយៗណាអរិយប្រកបជាប្រជាពូថាក្តីស្នេហាមិនមែនជាការទ្រាំហើយការទ្រាំក៏មានកំណត់
ស្រឡាញ់គឺជាការឲ្យដោយមិនមែនទាមទារផ្ដល់ឲ្យគ្នានៅសេចក្តីសុំផ្លូវចិនស្រឡាញ់អាណិនជាជាស្មោះស្នេហ៍ពិនទើបជីវិតសុខសានប៉ុន្តែបើមេដុំខាងគិនតែពីប្រឹងទាមទារមិនខ្វល់ថាមកខាងទីគ្នាវេទនាយ៉ាងណាច្បាស់ណាស់ស្នេហានោះចុងក្រោយនឹងប្រជាព្រោះថាក្តីស្នេហាមិនមែនជាការទ្រាំហើយការទ្រាំក៏មានកំណត់ព្រឹងសា